កម្ពុជាជន់ដានប្រវត្តិសាស្ត្រគ្រោះថ្នាក់ខ្លួនឯងមិនតិចជាង6ដងទេលើកទី1ខ្មែរសូវងនៃកម្ពុជារដ្ឋចេនឡាវាយកខ្មែរសំវងនៃនគរភ្នំឬហ្វូណនហើយយកសាសនាហិណ្ឌូមកលុបបំបាត់ព្រះពុទ្ធសាសនានៅនគរភ្នំទាំងទំនាបមេទឹកសពថ្ងៃមេណាមឬចៅប្រាយានិងទំនាបទន្លេសាបនិងមេគង្គព្រមទាំងបង្កើតរាជវង្សថ្មីសូវងសំវងរួមគ្នាតែមានការបះបោរប្រឆាំងពីសំណាក់ស្ដេចត្រាញ់ខ្លះនាំឲ្យនគរបែកជា2គឺចេនឡាទឹកនិងចេនឡាគោកនាំឲ្យចៅសមុទ្រជ្វាចូលមកឈ្លានពាននៅកំទេចព្រះនគរទាំងមូលលើកទី2ព្រះបាទជ័យវរ្ម័នទី7ជួលតបឈ្លោះសៀមធ្វើឲ្យពួកគេនេះយល់ពីកម្លាំងតបខ្មែរនិងវានឹងក៏ចាមឲ្យខ្សោយកំចាត់អង្គក្សត្រចោមឈ្មោះវិសៀនណនធ្លាប់រស់នៅអង្គរក្បែរព្រះអង្គនិងជាជំនិតព្រះអង្គផងនោះធ្វើឲ្យយួនវាឈ្នះចាមយ៉ាងងាយនិងចុះមកដល់កម្ពុជានៅភាគខាងត្បូងទៀតអន្តោប្រវេសនសៀនសៀមមកក្នុងនគរនិងស្ដេចជ័យវរ្ម័នទី8យកប្រពន្ធភូមាជាកូនស្រីព្រាមភូមាធ្លាប់បម្រើព្រះបាទជ័យវរ្ម័នទី7ហើយស្ដេចជ័យវរ្ម័នទី8ជឿតាមប្រពន្ធវាកំទេចព្រះពុទ្ធរូបនិងប្រាសាទបាយ័ននាំឲ្យវងវរ្ម័នមានចំនួនសាសនារវាងហិណ្ឌូនិងព្រះពុទ្ធបង្កឱកាសការបះបោរបំបែករដ្ឋសៀមនៅសុខោទ័យមានសង្គ្រាមផ្ទុះឡើងនិងការយល់ព្រមខ្វេះប្រមាថខ្មែរឲ្យស្ដេចម៉ុងហ្គោលបណ្ដាលឲ្យរាសក្តៅក្រហាយបាក់ស្មារតីរឿងប្រមាថប្រម៉ង់បង្កអសន្តិសុខដល់នគរខ្មែរកម្ពុជារដ្ឋទាំងមូលទី3ការអនុញ្ញាតឲ្យចិនសង់ព្រះពុទ្ធរូបបិទរូបនាគនៅលើភ្នំឧដុង្គនាំឲ្យបារមីព្រះម៉ៃនាងនាគជាព្រះភូមិមហានគរងើបលែងរួចចំនួនសាសនាវិបត្តិសង្គមអន្តោប្រវេសន៍សៀមមកក្នុងរាជធានីនិងភាពរាំងស្ងួតនៅអង្គរនាំឲ្យមានរដ្ឋប្រហារទម្លាក់រាជវង្សវរ្ម័ន២រាជសម្បត្តិដោយព្រះបាទរស័កផ្អែមជាមេតបរាជសាមញ្ញជាឱកាសនាំឲ្យមានការបង្កើតនគរអយុធ្យាថ្មីនៅទំនាបមេទឹកដោយពួកស្ដេចត្រាញ់នៅសវណ្ណបុរៈអូថងនៅសុផាន់បុរីខ្ចីដៃស្ដេចត្រាញ់ខ្មែរនៅលវោដោយល្បិចរៀបការកូនស្រីបង្កើតក្រុងថ្មីហើយស្ដេចត្រាញ់នៅសវណ្ណបុរៈជាតិសៀមកាត់ខ្មែរមកវាក្រុងអយុធ្យាកាន់កាប់ដោយខ្លួនឯងជានគរឯករាជ្យមួយថ្មីនឹងបានលើកតបវាលុកចូលក្រុងយសោធបុរៈអង្គរហើយកាន់កាប់ក្រុងនេះបានពីរលើកនឹងបានគៀប្រជាពលរដ្ឋរាប់សែននាក់ទ្រព្យសម្បត្តិមហាសាលក្បួនខ្នាតសឹកនឹងគ្រប់គ្រងនគរទេវរូបវត្ថុស័ក្តិសិទ្ធិអ្នកប្រាជ្ញកវីបណ្ឌិតសិល្បកររបាំតន្ត្រីអ្នកជំនួញនឹងដុតកំទេចក្រុងអង្គរបំផ្លិចបំផ្លាញធារាសាស្ត្រគ្មានសល់ការនេះមកពីខ្មែរចាញ់ល្បិចកលគេនឹងស្ដេចរាជវង្សថ្មីខ្វះក្បួនសឹកធ្វេសប្រហែសមើងងាយសត្រូវជាពិសេសព្រះបាទលំពងរាជាដែលរំលាយទ័ពបន្ទាប់ពីឈ្នះសៀមតែត្រូវសៀមលើកទ័ពមកជាថ្មីខណៈដែលគេទ័ពមិនទាន់ហើយការឈ្នះមួយទៀតដោយសារអាណិតអាសូរទ័ពសត្រូវដែលខ្លាំងធ្វើពុតជាត្រូវស្ដេចសៀមធ្វើបាបយកមកព្យាបាលរហូតដល់ពួកនេះលួចបិទឆ្នុកកំភ្លើងធំបាញ់មិនចេញនឹងបាតទ្វារក្រុងឲ្យទ័ពសៀមវាយសម្រុកចូលព្រះនគរធំដោយជោគជ័យលើកទី4ស្ដេចស្ថាននៅក្រុងអន្លង់វែកនៅក្រុងអន្លង់វែកចុងក្រោយជាស្ដេចលមោបអំណាចខ្លាចព្រះអនុជដណ្ដើមរាជកូនរបស់ខ្លួនក៏ដាក់រាជឲ្យបុត្រាក៏ដាក់រាជឲ្យបុត្រជាកូនក្មេងអាយុមិនដល់12ឆ្នាំឲ្យឡើងសោយរាជនាំឲ្យរាសក្តៅក្រហាយមួយទៀតចាញ់ល្បិចព្រះសង្ឃសៀមខ្លាំងខ្លាយបំផិតបំផ្លាញព្រះភូមិព្រះពុទ្ធរូបត្រឡែងកែងវត្ថុស័ក្តិសិទ្ធិការពារព្រះនគរនិងក្រុងអន្លង់វែកដែលសាងដោយព្រះបាទចន្ទរាជានាំឲ្យរាសភ័យព្រួយក្រហល់ក្រហាយនិងបាត់ជំនឿកំហុសដ៏ធំបំផុតគឺរាសនឹងមន្ត្រីក្នុងក្រុងលង្វែកល្ងង់លោបលន់ចង់បានប្រាក់ដួងដែលទ័ពសៀមក្រោមការដឹកនាំស្ដេចណូរ៉េសូបោះចូលក្នុងគុំរុស្សីជាកលល្បិចមុននឹងដកទ័ពហើយរាសក្នុងក្រុងលង្វែកនាំគ្នាទៅកាប់ឆ្ការកំពែងរុស្សីដែលអង្គចន្ទរាជាដាំទុកជារបាំងការពារអស់រលីងចុងក្រោយទ័ពសៀមក៏លើកមកជាថ្មីលៀបជាប់ទឹកដុតភ្លើងលើគុំរុស្សីដែលកាប់រួចនាំឲ្យសៀមវាយបែកលង្វែកដល់ជោគជ័យនឹងគៀប្រជាពលរដ្ឋរាប់សែននាក់ទ្រព្យសម្បត្តិមហាសាលក្បួនខ្នាតសឹកនឹងការគ្រប់គ្រងនគរទេវរុកវត្ថុស័ក្តិសិទ្ធិអ្នកប្រាជ្ញកវីបណ្ឌិតសិល្បៈកររបាំតន្ត្រីអ្នកជំនួញនឹងបិទបំផ្លាញក្រុងលង្វែករៀបដល់ដីលើកទី5ស្ដេចជ័យជាថារៀបការជាមួយបុត្រីស្ដេចយួនក្រុងវេនឹងអនុញ្ញាតឲ្យពួកនេះខ្ចីដីកោះក្របីព្រៃនគរហាត់តបឲ្យមិនសងវិញឲ្យពួកយួនតែង
តែចាក់ដោតរាជវង្សខ្មែរចំនួនក្រោយឲ្យឆ្លោះគ្នាធ្វើឲ្យយួនមានឱកាសដណ្ដើមកាន់កាប់ខេត្តនៅកម្ពុជាក្រោមម្ដងមួយជាបន្តបន្ទាប់និងសម្រាប់ធ្វើទរណកម្មដាំក្បាលកំពប់តែអង្គនិងជីកព្រែកវិញទេហើយលួចបាក់ក្បាលទឹកទំនប់មិនប្រាប់សម្រាប់រាជខ្មែរក្រោមគ្មានត្រាប្រណីសម្រាប់រាជខ្មែរក្រោមគ្មានត្រាប្រណីនិងយួនរឹបអូសដីធ្លីនិងសម្រាប់ខ្មែរក្រោមយ៉ាងរង្គាលដោយដេញទៅមាត់សមុទ្រនិងដុតឯកសារអសរសាស្ត្រមិនតិចទេហើយចំនួនបារាំងយួនប្រាល្បិចឲ្យខ្មែរទៅធ្វើស្រែពេលបារាំងចុះធ្វើប្រជាមិតិយួនបានទៅឈរមុខផ្ទះខ្មែរប្រាប់បារាំងថាយល់ព្រមកាត់ទឹកដីកម្ពុជាក្រោមឲ្យទៅយួនធ្វើឲ្យបារាំងសម្រេចកាត់ទឹកដីនេះឲ្យទៅយួនជាផ្លូវការនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949ហើយស្ដេចខ្មែរក៏ធ្វើមិនអើពើទៀតអង្គតែធ្លាប់ជាទឹកដីខ្លួនមិនគិតថាបារាំងនឹងកាត់ឲ្យយួនសម័យយួនខាងត្បូងយួនបានសម្លាប់បាតុករខ្មែរកម្ពុជាក្រោមជាពិសេសគឺព្រះសង្ឃខ្មែរក្រោមអស់ជាច្រើនពាន់នាក់និងរបបខ្មែរក្រហមសម្លាប់រង្គាលខ្មែរកម្ពុជាក្រោមចោទថាចោទខ្លួនឯងចោទខ្លួនខ្មែរក្បាលយួននឹងកំចាត់មេទ័ពរំដោះកន្សែងសកម្ពុជាក្រោមគ្មានសល់ធ្វើឲ្យចរណារំដោះកម្ពុជាក្រោមត្រូវរលាយសពថ្ងៃខ្មែរកម្ពុជាក្រោមត្រូវយួនបិទសិទ្ធមិនឲ្យរៀនចេះដឹងខ្ពស់ផឹកតែស្រាជក់បារីនិងមិនសូវបានរៀនអក្សរខ្មែរដោយយួនបិទមិនឲ្យរៀនបានតែអ្នកបួសក្នុងវត្តខ្លះៗប៉ុណ្ណោះយួនព្យាយាមខ្លែងតាមទូរទស្សន៍ថាវាធ្វើល្អដាក់ខ្មែរក្រោមតាមប្រសិទ្ធតែក្រុមកូនចៅវាបង្រៀនឲ្យសម្ដែងតើខ្មែរត្រូវបានគៀបសង្កត់ខាងវប្បធម៌និងសេដ្ឋកិច្ចយ៉ាងដំណំមកដល់សពថ្ងៃដែលភាគច្រើនធ្វើការនៅរោងចក្រដោយខ្មែរកណ្ដាលដែរលើកទី6កំហុសចុងក្រោយក្នុងសតវត្សរ៍ថ្មីៗនេះគឺអ្នកដឹកនាំខ្មែររាជវង្សមួយរូបបានអនុញ្ញាតឲ្យយួនខាងជើងសំងំទ័ពនៅកម្ពុជាវាយួនខាងត្បូងនាំឲ្យអាមេរិកទម្លាក់គ្រាប់បែកលើកម្ពុជាហើយទ័ពយួនបែកជួយបង្កើនទ័ពខ្មែរក្រហមនិងពំរំដកចេញពីកម្ពុជាធ្វើឲ្យសេនាប្រមុខលន់នល់ត្រូវបង្ខំចិត្តបង្កើតសាធារណរដ្ឋខ្មែរដកអំណាចស្ដេចដើម្បីប្រយុទ្ធនឹងពួកកុម្មុយនីសខ្មែរក្រហមនិងយួនតែចុងក្រោយស្ដេចជាអ្នកដឹកនាំដដែលបែកជាគ្រប់គ្រងខ្មែរក្រហមតាមគោលជំហរចិនយួនធ្វើឲ្យសាធារណរដ្ឋខ្មែរដួលរលំជាឱកាសឲ្យខ្មែរក្រហមដែលមានចិននៅពីក្រោយនឹងយួនបង្កប់ប្រឡាយពុទ្ធសាសន៍ខ្មែរកំទេចនគរខ្មែរនិងសម្លាប់ចោលអស់អ្នកចេះដឹងប្រាជ្ញកវីបណ្ឌិតសិល្បកររបាំតន្ត្រីអ្នកជំនួញសិស្សនិស្សិតគ្រូជាដើមសង្ឃតែផុតពុជអស់ជាង3លាននាក់របបខ្មែរក្រហមជាប្រវត្តិសាស្ត្រជាន់ដានរបស់អ្នកដឹកនាំកម្ពុជាខ្លាំងជាងការបែកបាក់ក្រុងអង្គរនិងលង្វែកទៅទៀតព្រោះរាជទាំងនគរត្រូវខ្លាចផ្សាប្រពៃណីវប្បធម៌រលំរលាយដែលភាពល្ងងខ្លៅរបស់អ្នកដឹកនាំស្រមោសម័យនិយមដូចជាប៉ុលពតជាជនអសមត្ថភាពហើយមិនទទួលស្គាល់កំហុសរបស់ខ្លួនរហូតដល់ថ្ងៃស្លាប់ខ្មែរក្រហមនេះហើយដែលនាំឲ្យខ្មែររាជវង្សខ្លាំងជាងទ័ពរបស់ខ្មែរត្រូវរលាយកម្លាំងទ័ពខ្មែរកម្ពុជាក្រោមក៏ត្រូវកំទេចនិងខឿនវប្បធម៌គេឈ្មោះប្រទេសជាតិធ្លាក់ដល់ចំណុចសូន្យអត្តពលយូននៅមានលើកម្ពុជាមកទល់នឹងសពថ្ងៃដោយមកធ្វើជាជួយខ្មែរក្រហមតាមពិតជាល្បិចចង់កាន់កាប់កម្ពុជាតែដោយសង្គ្រាមប្រជាចប់ទៅក៏ត្រូវចាក់ចេញពីកម្ពុជាតែបាច់បន្លាយួនពេញទន្លេសាបនិងបញ្ចូលអន្តរប្រវេសយួនមកបង្កបាច់បញ្ហានៅកម្ពុជាជាពិសេសនៅលើបឹងទន្លេសាបបំផ្លាញមច្ឆាជាតិដែលប្រភពសេដ្ឋកិច្ចសម្រាប់ពលរដ្ឋខ្មែរឲ្យរៀសខ្មែរក្តៅក្រហាយចំណាក់ស្រុកទៅរកការងារនៅក្រៅប្រទេសរាប់លាននាក់និងសេដ្ឋកិច្ចមូលដ្ឋានរបស់ពលរដ្ឋមានបញ្ហាជានិចដូចជាផលដំណាំបានហើយតែតម្លៃថោកជ្រុលគ្មានទីផ្សារនាំឲ្យខាតបង់ជារឿយៗ